Like KFA My Foundation Appraisal Star Fortune ជាប្រភពផលិតផលទំនើបភាពច្នៃប្រឌិតនិងសុវត្ថិភាព Colvichilai Azero ជម្រើសល្អបំផុតសម្រាប់ការងារទឹកអុកស៊ីសែន Icer យកចិត្តទុកដាក់បំផុតចំពោះសុខភាពរបស់លោកអ្នកថានេះទូបាទសូមលំអរកាយគោរពដល់បងប្អូនដែលកំពុងតាមដានទស្សនា TNM ប្រហែលជារំភើបខ្លាំងណាស់បាទរំភើបខ្លាំងមែនទែនតែម្ដងតែសូមតែជាកលោខ្លាំងតែម្ដងណាកលោខ្លាំងមានកលោខ្លាំងមានកម្ពស់ខ្លាំងបាទទោះបីជាអូនពេជ្រថៃថាកលោខ្លាំងដែរប៉ុន្តែកម្ពស់អូនហាក់បីដូចជាមិនខ្លាំងទេបាទអាយុបងឃើញយាយត្រូវអាយុបងប៉ុន្តែកម្ពស់អូនយ៉ាងណានិយាយចឹងជាមួយនឹងបងសុជាតាអាយុបងសុជាតាពេជ្រថៃពេជ្រថៃបងឬក៏គ្នាក៏គ្នាប៉ុន្តែបើនិយាយពីកម្ពស់ពួកគួជាអូខេឥឡូវប្រឹកវិញយើងបានធ្វើដំណើរទៅដល់វិហីសួរកន្លែងរបស់លោកអញ្ញាសេចិនថនបានទទួលអាហារដ៏ស្រស់ឆ្ងាញ់បែបលក្ខណៈធម្មជាតិឥឡូវនេះយើងត្រឡប់មកស៊ីតយូយើងវិញជួបជាមួយនឹងកុមារាកុមារីដែលកំពុងតែល្បីក្នុងពិភពសិល្បៈយើងនេះមិនចឹងណាបាទប្រិយជំនិតក៏មានការច្រឡំថាធានអំបង្ហាញវត្តមានបងទាំង4នេះដើម្បីចង់ដឹងថាតើពេជ្រថៃជ្រៀងព្រោះលីគួងជ្រៀងខ្លាំងជាងអូនបូរីជ្រៀងប្រសើរជាងឬក៏អូនសុជាតាអស្ចារ្យជាងអត់ទេពីព្រោះក្នុងគួរបំណងធានអង្គគឺចង់ឲ្យបងប្អូនដែលមានសមត្ថភាពនឹងអាចបង្ហាញទេពកោសល្យរបស់ខ្លួនទទួលបានការគ្រប់គ្រងមិនចង់ឲ្យមានការប្រៀបធៀបណាមួយទេបាទតែស្អាតតែមិនមានការប្រៀបធៀបដូចជាអង្គញាសិចន្ទនពេញចិត្តនឹងសមត្ថភាពប្អូនទាំង4នាក់គឺយកមកដើម្បីបណ្ដុះបណ្ដាលឧបត្ថម្ភឬក៏បង្ហាញឲ្យប្រិយមិត្តបានឃើញថាពុតជាអ្នកទាំង4ហ្នឹងគឺអ្នកខ្លាំងទាំង4តែម្ដងជើងខ្លាំងទាំង4តែម្ដងបាទទៅទៀតអាចប្អូនទាំង4អាចទៅអូស្ត្រាលីទៅកូរ៉េដើម្បីបង្ហាញសមត្ថភាពថាខ្មែរយើងពុតជាមានក្របពេជ្រដ៏ល្អអញ្ចឹងកុំឲ្យប្រិយមិត្តដល់ពេលដែលបន្តិចទៀតហ្នឹងបូរីជាមួយនឹងពេជ្រថៃធ្វើការបកស្រាយមានពេជ្រថៃព្រោះអីគេខាងបងអូនមួយទៀតបរិយព្រោះអត់ចង់ឲ្យគិតចឹងទេបាទចង់ឲ្យលើកទឹកចិត្តបងប្អូនទាំងអស់គ្នាព្រោះថ្ងៃនេះជាថ្ងៃអាទិត្យចុងសប្តាហ៍ផងមិនចឹងហ៎លោករតនាយើងមានម្ចាស់ឧបត្ថម្ភកម្មវិធីពិសេសនេះគឺថ្ងៃអាទិត្យនេះផងមានក្រុមហ៊ុនអីដែរបាទអញ្ចឹងមុននឹងដល់កិច្ចសម្ភារជាមួយនឹងបងប្អូនទាំង4នាក់បាទយើងក៏មិនភ្លេចដែរវិទ្យាថ្ងៃនេះឧបត្ថម្ភធំតែម្ដងបូរីចតុមុខ City ដែលមានវិឡានិងផ្ទះល្វែងគ្រប់ប្រភេទទំនើបអតនសម័យតែម្ដងក្នុងឱកាសបន់អុំទូខាងមុខនៅថ្ងៃទី2ថ្ងៃទី3ថ្ងៃទី4មានដឹងទៀតលោកបូរាបាទបញ្ចុះតម្លៃរហូតដល់2000ដុល្លារ2000ដុល្លារបាទមិនធម្មតាអាចព្រីជូនបងទាំងអស់2000ហ្នឹងឬក៏ discount ទៅលើបរិយាទៅលើអតិថិជនទាំងអស់ណាមកកំងមកទីងចុះតម្លៃ2000ដុល្លារហើយអ្វីកាន់តែពិសេសនោះមានតែ2000ដុល្លារក៏អាចខ្លាចជាបានម្ចាស់ផ្ទះល្វែងណាមួយឬក៏ម្ចាស់អូវីឡាណាមួយផងដែរបាទបាទហើយទីតាំងមិនឆ្ងាយទេត្រឹមតែ2គីឡូបាទ2គីឡូទេពីស្ពានជ្រោយថ្វាទៅកាន់ស្វាយជ្រុំថ្មីបាទបាទជិតមែនតើបាទហើយគម្រោងទី1របស់ក្រុមហ៊ុនបានសង់បាន 80% ហើយបើសិនជាប្រិយមិត្តមានចំណាប់អារម្មណ៍ចង់ខ្លាចទៅជាម្ចាស់វិឡាម្ចាស់ផ្ទះល្វែងរបស់បូរីចាក់ទៅមុខសិទ្ធិបាទយកតែបិចមកកត់ជាមួយខ្ញុំបាទលេខទូរស័ព្ទស្រួលស្រួលទេបាទលេខការ៉េតែម្ដង0114 ការ៉េ 85ម្ដងទៀត0114 ការ៉េ 85អាយចំណាយអាយមីខ្សែទៀតនោះ087 4 ការ៉េ 9 និង 5ដូចគ្នាអញ្ចឹងសូមម្ដងទៀត087 4 ការ៉េ 9 5អញ្ចឹងប្រិយមិត្តដែរគាត់ថាខ្ញុំមានតែ1000ថាអាចធ្វើជាម្ចាស់បរិយបាត់ផ្ទះល្វែងឬក៏ខនដូរបស់ខាងបរិយាមុខបានគឺបានតែម្ដងអត់សំស្របទៀតសំស្របទៀតលោករតនាសំស្របរាជរដ្ឋាភិបាលកំពុងតែកសាងស្ពាន2ទៀតស្ពាន2ទៀតស្ពាន2ទៀតឈ្មោះទៅកាត់ទន្លេសាបឈ្មោះកាត់ទៅទន្លេមេគង្គអញ្ចឹងតំបន់នេះជាតំបន់
គេហៅថាទីក្រុងរណបទៅហើយបាទហើយមួយទៀតមានក្រុមហ៊ុន Campfone មួយទៀតណាមាននៅ Campfone សមត្ថភាពកាន់តែអស្ចារ្យបកាសលើសពីប្រជាធ្វើកម្លាំងជាមួយនៅ Meizu ជាប្រភេទទូរស័ព្ទ smartphone បច្ចេកវិទ្យាទំនើបចុងក្រោយគេបាទស្ដាប់បងរាមដងបាទចំពោះខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកអង្គាសៃចន្ទនអគ្គនាយកក្រុមហ៊ុន Jet Group បាទដែលតែងតែគ្រប់គ្រងតែងតែស្រឡាញ់បងប្អូនខ្មួយៗទាំងអស់ថ្ងៃនេះបានអាហារពិសេសពិសេសមិនចឹងណាហើយកុំភ្លេចដាក់ទឹកអុកស៊ីសែនអាយសើមួយមើលហីបាត់ធនបានអីបាទបាទទោះយ៉ាងណាយ៉ាងណានោះក៏សូមថ្លែងអំណរគុណលោកអញ្ញាលីសេងខៀងដែលបានគ្រប់គ្រងនៅកម្មវិធីពិសេសនេះនៅថ្ងៃអាទិត្យនេះជាកម្មវិធីដ៏ដែលអត់មានសោះតែជាកម្មវិធី exclusive សម្រាប់ទូទស្សន៍ online TNM ហើយក៏សូមថ្លែងអំណរគុណលោកអញ្ញាបណ្ឌិតជីរតនាដែលជាប្រធានមូលធិអញ្ញាបណ្ឌិតជីរតនានិងលោកជំទាវអាយដមលីឆេងអគ្គនាយក Belty Group និងសកលវិទ្យាធិការសកលវិទ្យាល័យ Belty អន្តរជាតិអាយដមបណ្ឌិតឌួងលៀងប្រធានក្រុមប្រឹក្សាពិភាក្សានៃសកលវិទ្យាល័យអាស៊ីអឺរ៉ុបនិងលោកជំទាវលោកលីសវណ្ណអគ្គនាយករង Belty Group ទទួលបន្ទុកផ្នែកសំណង់ Belty Group លោកបណ្ឌិតលីសភាពបាទប្រធានសមាគមយុវជនសេដ្ឋកិច្ចកម្ពុជានិងជាប្រធានសហព័ន្ធសហគមន៍សហព័ន្ធនិងវិនិយោគិននិងជាប្រធានគណៈកម្មការគណៈកម្មាធិការបយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញបាទហើយក៏សូមអរគុណលោកពីងម៉ាន់អគ្គនាយកក្រុមហ៊ុន IMS តែងតែគ្រប់គ្រង TNM គ្រប់គ្រងកម្មវិធីណាវ៉ៃដែលខ្ញុំសូមផ្ញើជូនទៅនេះគាត់គ្រប់គ្រងមែនតើបាទហើយក៏សូមអរគុណលោកជីងឃៀងគួងអគ្គនាយកក្រុមហ៊ុន RTS Investment ដែលបានគ្រប់គ្រងកម្មវិធីកញ្ញាឯងក៏ដូចជាគ្រប់គ្រងកម្មវិធីនៅថ្ងៃអាទិត្យ Special Talk Show នេះបាទហើយក៏សូមអរគុណលោកអុកញ៉ាបាទលោកអុកញ៉ានួនរិទ្ធីបាទអគ្គនាយកក្រុមហ៊ុន KFA បាទអគ្គនាយកក្រុមហ៊ុន KFA សូមអរគុណទឹកបរិសុទ្ធ Provida ដែលតែងតែជួយ support ហើយក៏សូមអរគុណក្រុមហ៊ុន Star Fortune ប្រភពផលិតផលទំនើបប្រកបដោយភាពច្នៃប្រឌិតដើម្បីបង្កើនភាពងាយស្រួលសវត្ថភាពនិងជីវភាពរស់នៅដែលមានគុណភាពល្អប្រសើរជាមួយនឹងបច្ចេកវិទ្យាទំនើបបាទហើយក៏សូមអរគុណលោកឈឹមផាណាបាទលោកឈឹមផាណាគាត់តែងតែចូលចិត្តពេជ្រថៃដែរណាបាទជាប្រធានសសយកជួយចុះជួយស្រុកពីមចោខេត្តព្រៃវែងបាទក៏សូមអរគុណបងស្រីជួបការពីម្សិលមិញនេះនៅម្ចាស់ហាងបងស្រីតាន់ត្រីយ៉ាម្ចាស់ហាងម្ចាស់ភោជនីយដ្ឋានតាន់ហ្វូដស្ថិតនៅខាងត្បូងសាទូតពូងផ្លូវ105ផ្ទះលេខ221បាទគាត់ទីទៀនគាត់ឲ្យមហូបយើងញ៉ាំនៅពេលរសៀលទៀតបញ្ចប់ពីសម្ភារនេះយើងទៅញ៉ាំនៅកន្លែងហ្នឹងហើយបដោះរសជាតិតែម្ដងមិនចឹងណាហើយក៏សូមអរគុណលោកហុលរឿនអគ្គនាយកប្រតិបត្តិសហគមន៍អ្នកលក់អសតកម្ពុជានិងជាអគ្គនាយករងមន្ទីរសម្រាប់ព្យាបាលជប៉ុន Lies បាទហើយក៏សូមអរគុណសំឡាញ់ងនសាងបាទសំឡាញ់ងនសាងអគ្គនាយកក្រុមហ៊ុន AMA Cambodia បានចូលរួមចំណែកនៅក្នុងកម្មវិធីបទសម្ភាសន៍ពិសេសនេះបាទសូមអរគុណសូមជូនពរសំឡាញ់ឲ្យបានជោគជ័យបាទសូមអរគុណលោកលីវុធីនិងភរិយាសំឡាញ់របស់លោកសុជីតាអគ្គនាយកពុននាយកយើងណាបាទហើយក៏សូមអរគុណលោករិទ្ធីឡូនាយកក្រុមហ៊ុន Imalo Import Export ក៏ដូចជាមានផលិតផលមួយចំនួនដូចជាតយូ Spring ជាដើមប៉ុន្តែនៅមានអ្នកឧបត្ថម្ភកម្មវិធីច្រើនទៀតនៅក្នុងកម្មវិធីនេះអញ្ចឹងចូលដល់លោករតនាវិញបាទតេជជនដែលកំពុងតាមដានទស្សនាធានអំពុតជាចង់ដាំខ្ញុំក៏ពុតជាចង់ដាំដូចគ្នាហើយបងអូនទាំង4ត្រៀមចម្លើយត្រៀមនេះណាសម្រាប់ទី1លីកွာសុជាតាពេជ្រថៃបាទធឿនបរិយតែកុំអាសិនយក3សិនអាសិនតែ3ជំនះប្រឡងកម្មវិធី The Voice Kids Cambodia តើបងអូនទាំង3មានអារម្មណ៍បែបណានៅខាងអូនពេជ្រថៃបាត់ដំបងបាត់ម្ដាយនៅខាងធ្វើការនៅប្រទេសថៃបាទនិយាយទៅយើងជំនះស្រ័យចំការ
ប៉ុន្តែបែរជាកម្មវិធីនេះប្រែឲ្យបងអូនត្រូវបានមហាជនស្គាល់បាទបាទអូនជីតាដូចគ្នាដំបងឡើយគ្មានអ្នកណាសូវស្គាល់អូនជីតាក្រៅពីឪពុកម្ដាយនិងអ្នករៀនជាមួយបងប្អូនទេប៉ុន្តែឥឡូវមួយម៉ាត់សូវជីតាបងប្អូនជាប្រវត្តិកម្មជាតិអ្នកស្គាល់លីគាត់បាទទំនំតាមលោកឆៃរយុទ្ធស្រឡាញ់ញៀងត្រង់ស្មងកាស្រែករបស់អូនធ្វើឲ្យប្រិយមិត្តស្ទើរតែពេញប្រទេសកម្ពុជាស្គាល់លីគាត់ទាំងអស់បាទចំណែកអូនធឿនបរិយទោះបីជាមិនបានប្រឡងនេះអូនទាំង3មែនប៉ុន្តែគេឈ្មោះមិនធម្មតាបាទលំនំដូចបាទលោកកែវស្រាប់ទាំងអស់ត្រៀមបងនឹងសួរនៅសំណួរនៅអារម្មណ៍របស់អូនបាទតើនៅពេលដែលយើងជាមនុស្សសាមញ្ញម្នាក់បាទធ្លាប់ទៅហាបិថៃចូលទៅចាក់ទឹកស្រែចាក់ក្តាមអត់ទេឥឡូវមានតែបិថៃឡើងច្រៀងដូចគ្នាបងប្អូនដូចគ្នាចាំអាចបង្ហាញពីអារម្មណ៍ជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាប៉ុន្តែមុននឹងទៅដល់ការបង្ហាញនៅចំណាប់អារម្មណ៍ថាមិនបានជាខ្ញុំឡើងដល់បាត់វគ្គដាច់ប្រត់ចឹងខ្ញុំញ័រជើងហើយខ្ញុំភ័យខ្ញុំទៅផ្ទះវិញគ្រាន់តែទៅដល់ស្រុកភ្លាមបងប្អូនជាប្រត់អូមកហើយបេក្ខជនបេក្ខជនយើងមកហើយគ្រប់គ្រងដូចគ្នាបាទតែទៀតមិនជួបជាមួយនឹងការបង្ហាញពីអារម្មណ៍របស់អូនប៉ុន្តែក៏មិនភ្លេចនឹងចូលតាមកម្មវិធីដែរបេសកកម្មដែលបានទទួលជោគជ័យទៅថ្ងៃនេះគឺបានមកពីរថយន្តសម្រាប់ចិត្តរបស់ខ្ញុំហ៎ Hot Thai A25 អ្នកដឹងទេ Hot Thai A25 នេះហើយដែលប្រាប់ពីស្វាហាប់ទំនុកចិត្តធម្មពលផាសុកភាពសុវត្ថិភាពប្រកបដោយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុត Hotai A25 Hotai A25 រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បានសូមជម្រាបអរសាទរផងកូនលបងប្រឡងជាប់ហើយទទួលបានសរសើរពីសាលាទៀតនេះអូដោយសារតែ campaign ពីសាលានេះឯងគាត់របស់ខ្ញុំអាចស្រាវជ្រាវមេរៀននិងវិភាគស្នាយជួយមិត្តភ័ក្តិរបស់ពួកគេមកកូនចោលបាសខែតែពីសម័យនេះដែរអើយើងក៏កាយដោយបងបងពួកកាយទៅម្ហូបមែនមើលទៅឆ្ងាញ់ហ្នឹងនេះតែសារតែខ្ញុំមើលតាមខំផេតពីសម័យនេះគឺវាអាចជួយខ្ញុំបានច្រើនណាស់តែប៉ុណ្ណេះយើងត្រូវទិញខំផេតពីពីគ្រឿងហើយពូម៉ាអែក៏ត្រូវការមួយដែរប្រើខំផេតពី7ពិតជាងាយស្រួលរកស៊ីណាស់ណោស្អែកខ្ញុំត្រូវទិញមួយដែរឡោណា campaign P7 ជួយឲ្យគ្រួសារអ្នកជោគជ័យនិងមានសុភមង្គល cam phone សមត្ថភាពកាន់តែអស្ចារ្យប្រវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ action អូយអស់កម្លាំងណាញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពេញកម្លាំងសេចក្តីជូនដំណឹងពីសកលវិទ្យាល័យអាស៊ីអឺរ៉ុបឆ្នាំសិក្សាថ្មីនេះអាស៊ីអឺរ៉ុបមានផ្តល់ជូនអាហារូបករណ៍ទៅតាមនីតិចាប់ពី 20% ឡើងទៅសម្រាប់សិក្សាថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងអាហារូបករណ៍ផុតកំណត់ត្រឹមថ្ងៃទី25ខែតុលាឆ្នាំ2017ចូលរៀនឆ្នាំទី1ថ្ងៃទី25ខែតុលាដោយឡែកថ្នាក់បន្តបរិញ្ញាបត្រឆ្នាំទី2និងឆ្នាំទី3ចូលរៀនថ្ងៃទី9ខែតុលាឆ្នាំ2017សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារស្រវឹងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលាសិសនិងគូក្បាលឲ្យកាន់តែខ្វះហាប់ទៀមឆ្លើយនៅអ្វីដែលបងអូនបានយល់ឃើញថាយល់ឃើញថាម្នាក់មួយបាទខ្ញុំពីមុនម៉ែប្រើទៅបាយទឹកស្រែប៉ុន្តែឥឡូវម៉ែបាយអត់ប្រើកូនទៅបាយទឹកស្រែឬក៏យ៉ាងណាអត់ទេកូនឆាប់ទៅត្រៀមច្រៀងរបត់ណាដើម្បីឡើងខុនសឺតនៅអាទិត្យក្រោយបាទអញ្ចឹងចង់ដឹងថាបន្ទាប់ពីមានបងប្អូនប្រជាពលរដ្ឋលោកស្គាល់ដល់ថ្ងៃនេះតើសម្រាប់ប្អូនទាំង4មានការប្រែប្រួលយ៉ាងណាខ្លះបាទពី background របស់គាត់ខ្លះមានអ្នកខ្លះលីកដាប់មានអ្នកខ្លះដួលនៅដួលអីគេហ្នឹងហើយឥឡូវចាំជម្រាបជូនបងប្អូនទស្សនិកជនដែលកំពុងតែតាមដានទស្សនាជួបគ្នាឥឡូវនេះឥឡូវដំបងសូមបងប្អូនធឿនបរិយយ៉ាងពីមុន
នឹងពីឥឡូវមានការខុសគ្នាយ៉ាងម៉េចណ៎ឥឡូវបងប្អូនសូមតាមដានសូមខ្ញុំលើហើយលើបាទលើពីមុនធ្លាប់តែម្ដាយគាត់ថាងើកឡើងកូនបរិយទៅមើលសេះខ្លាចចាប់ជីសើឥឡូវងើកឡើងកូនបរិយឆាប់ផាត់ចង់បច្ចុប្បន្នខ្លាចជាងខុសអេអញ្ចឹងសម្រាប់អូនបរិយវិញពីមុនអត់ស្ូវមានអ្នកស្គាល់ទេប៉ុន្តែឥឡូវនៅពេលដែលបងប្អូនពេញប្រទេសគ្រប់គ្រងបងអូនតើសម្រាប់អូនមានមោទនភាពយ៉ាងណាខ្លះសម្រាប់ខ្លួនឯងមោទនភាពណាខ្លះសម្រាប់ក្រុមគ្រួសារតែម្ដងមានមោទនភាពយ៉ាងខ្លាំងព្រោះបានកម្មន់គេស្គាល់ទេបានលើកគេស្គាល់គេតាមក៏គេសួររកដែរតែសូមអរគុណដល់ទស្សនិកជនជាទីគោរពសូមអរគុណចឹងអូនដែលដើរទៅផ្សារទេមានគេឃើញគេនិយាយថាមិនទៅផ្សារថា idol លើទីបរិយសម្រាប់ខាងខេតកំពង់ចាមចឹងយើងងាកមកស្ដាប់នៅអារម្មណ៍របស់ប្អូនម្នាក់ដែលតែងតែស្រែកនិយាយប្រមាថាដាច់កំពង់កចោលពេលខ្លះកំពង់កគាត់ស្រែកនៅការប្រឡងប៉ុន្តែនោះតែដាច់នៅបាត់ដងប៉ៃប៉ែតប៉ៃប៉ែតហ្នឹងបាទស្រែកខ្លាំងណាស់អញ្ចឹងជួបប្អូននោះតើពីមុនមកដល់ឥឡូវមានការខុសគ្នាយ៉ាងម៉េចមុនមានការខុសគ្នាពីមុនខ្ញុំធ្លាប់តែនិយាយប្រាឲ្យដឹករៀបហោះកង់ម៉ាំងទុងហើយទឹកស្រែផងចូលព្រូព្រូចឹងពីមិនធន់ប្រឡងលីខងកូនណាក្តាប់ដឹកឲ្យគោណែចាប់ក្តាមឬក៏បាច់ទឹកស្រែប៉ុន្តែឥឡូវលីខងកូនបានណែដឹកក្តាប់ទៀតមែនហាត់ច្រៀងកូនណែមិនចឹងគឺយ៉ាងម៉េចចឹងនៅពេលដែលលីខងគាត់គេប្រកាសឈ្មោះជាប់ភ្លាមដល់វគ្គចុងក្រោយហើយឡើងសុភាដល់ពេលទៅដល់ស្រុកវិញឬក៏ពេលដែលគ្រាន់តែអើដល់ឃើញខេតរបស់អូនភ្លាមសម្រាប់បងប្អូនប្រជាពលរដ្ឋគាត់លន់មកថាយ៉ាងម៉េចគាត់ថាប៉ុណ្ណឹងធ្វើបានល្អឲ្យក្មួយមិនធ្វើបានល្អបាទមានតែច្រៀងដើម្បីថ្លែងអំណរគុណដល់បងប្អូនឬក៏អ្នកភូមិដែលបានគាំទ្រកន្លងមកទេខ្ញុំសូមថ្លែងអំណរគុណទៅដល់ទស្សនិកជនបងប្អូនទាំងអស់គ្នាដែលបានគាំទ្រខ្ញុំហើយខ្ញុំនឹងខំប្រឹងវឹកហាត់ច្រៀងបន្តទៀតអញ្ចឹងមានការសន្យាណាមួយជាមួយនឹងម៉ាក់ទេថាម៉ាក់កូនសុំសន្យាជាមួយនឹងអ្នកមានគុណថាកំណើតដែរម៉ាក់ដល់ឲ្យកូននឹងសងតបស្នងនៅអ្វីដែលកូនបានខ្លាចថ្ងៃនេះខំខំប្រឹងរកថវិកាបាទជួយទ្រទ្រង់បាទសងផ្ទះដល់ល្អសម្រាប់គាត់បាទហ៊ានសន្យាជាមួយគាត់ទេសន្យាសន្យាសន្យាបាទប្រាប់គាត់ប្រាប់គាត់ខ្ញុំសន្យាមួយម៉ាក់ថាខ្ញុំនឹងខំប្រឹងរកលុយឲ្យម៉ាក់ឲ្យទាល់តែបានហើយមួយទៀតការសិក្សាផងនេះមួយណាមួយណាខំប្រឹងសិក្សាឲ្យបានល្អហ្នឹងហើយស្របតាមអាយដមលីឆេងបាទអាយដមលីឆេងផ្ដាយផ្ដាំចូលដល់ក្មួយក្មួយក៏ដូចជាអាយដមបណ្ឌិតជារតនាផ្ដាំផ្ញើក្មួយក្មួយកុំឲ្យគិតអ្វីក្រៅពីសិក្សាច្រើនពេកប៉ុន្តែសិល្បៈជាធម្មតាទីសិល្បៈប៉ុន្តែលោកអាយដមបណ្ឌិតជារតនាតែងតែផ្ដាំចឹងជាមួយនឹងអាយដមលីឆេងណាឥឡូវចូលមកដល់ចឹងសម្រាប់បងអូនលីកងអរគុណដល់អ្នកខេតយើងធំមកស្ដាប់អ្នកខេតយើងអ្នកខេតណាឬខេតណាប្រាប់បងប្អូនសូមអរគុណទៅដល់អ្នកនៅខេត្តតាកែវដែលបានគាំទ្រខ្ញុំតាកែវយើងនឹងចិត្តនឹងបាទចិត្តនឹងអញ្ចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋតាកែវគាត់ទៅណាក៏ដោយក៏ទួតណានេះខាងកំពង់ធំខ្ញុំខាងកំពង់ធំបងមានស្គាល់ធឿនបរិយហ៎ហ៎ខាងកំពង់ធំអញ្ចឹងខាងណាបានតាកែវលីកងខ្ញុំប្រាក់ណោះស្រែកនៅហ្នឹងណាដាច់ហ្វុងកកំពុងសោមកខ្លាំងវិញហ្វុងកឥឡូវត្រឡប់មកចូលដល់ជួបអ្នកភ្នំពេញវិញជួបអ្នកភ្នំពេញអ្នកភ្នំពេញស្អាតណាស់អេមែនតនភ្នំពេញទេអូលោកសៃមរាបាទបាទបាទឆ្ងល់តិចខ្ញុំមិនដឹងយ៉ាងម៉េចអូនពេញថៃមិនទេបាទខ្ញុំប្រាប់ដល់អូនពេញថៃមកខាងបងខ្ញុំទៅណាក៏បានណាទៅណាក៏ខ្ញុំទៅដែរប៉ុន្តែសុំសេចក្ដីមានក្បែរដល់ហើយពីថៃថៃពុំលីខូចគេលេងតែអោបខូនគេក្លុកតាំងពីកាលវិធីឥឡូវមកក្លុកក្នុង
តាំងពីខាងទីប្រឡងក្លុកក្លុក7មុខតែម្ដងឥឡូវនៅក្នុង Studio TNM របស់យើងអត់មានក្លុកគឺការទៅចែកលេងតិចតួចទេបាទក៏កម្មវិធីនេះពិសេសបទសម្ភាសពិសេសនេះគឺជូនដល់លោកកញ្ញាសេចន្ទនជូនដល់បងប្អូនដែលតែងតែគ្រប់គ្រងនៅក្នុងកម្មវិធីនេះជាពិសេសគឺលោកពីងម៉ាន់តែតែងតែគ្រប់គ្រងហើយក៏សូមអរគុណដល់ក្រុមហ៊ុន Star Fortune បាទលោកអានតូនី Mr. AG ហើយបងស្រីសាពណ៌ដែលជួយកម្មវិធីបន្តិចទៀតនេះចប់ពីបទសម្ភាសនឹងយើងទៅលេងការយល័យគាត់ជាមួយនឹងបងស្រីម្ចាស់ហាងបងស្រីតាន់ត្រីយ៉ាម្ចាស់ហាងតាន់ហ្វូដដែលស្ថិតនៅផ្សារស្ថិតនៅខាងត្បូងផ្សារទូរពងផ្លូវតាមដល់ផ្លូវលេខ105ផ្ទះលេខ221អញ្ចឹងឥឡូវចូលដល់លោករតនាឥឡូវចូលដល់សុំតិចបាទមិញកវៃតូចនៅខាងកំពង់ធំទឹកឡើងដាក់ស្រែកវៃតូចនៅខាងតាកែវទឹកឡើងកដាប់កដាប់ចាំមើលកវៃតូចនៅខាងរាជធានីភ្នំពេញពីមុនព្រឹកឡើងមកឲ្យធ្វើអីហើយឥឡូវនេះមកឲ្យធ្វើអីហើយអត់មានអារម្មណ៍បែបណាដែរនៅពេលដែលមានការកប់ព្រួយច្រើនអូជាតាកាលពីមុនព្រឹកឡើងមកគាត់ដាស់ថាជាតាងើបឡើងឲ្យទិញមីរៀងតែឥឡូវជាតាងើបឡើងមិនទិញប្រូបអត់ជំនាញយ៉ាត់ឈៀងខុសកាត់និយាយចង់សម្រាប់អូនឥឡូវនេះទៅណាមកណាបងប្អូនណៅរាជធានីភ្នំពេញគាត់លន់មិនយ៉ាងម៉េចដែរគាត់សេចថា idol បាទចង់បន្ទាប់ពីបងប្អូននៅរាជធានីភ្នំពេញគាត់ស្រីថា idol ហើយក៏គាត់ក៏មានដែរភ្នំពេញខ្ញុំក៏មានដែរអាចជាតាសាអូស្រែកសាក់លុំអើបាទសាក់ស្រែកអមមកផ្លូវនឹងក្បាក់នឿអលីងឈប់មកតងឡើងគឺឈប់ទាំងអស់ចាំស្ដាប់សំឡេងជាតាអញ្ចឹងទៅពេលដែលបងប្អូននៅរាជធានីភ្នំពេញមកគ្រប់គ្រងយ៉ាងណឹងសម្រាប់ជាតាដែរមានអ្វីថ្លែងអំណរគុណខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនពុកម៉ែដែលបានចំណាយថវិកាកាលមុនចំណាយថវិកាវូតឲ្យរូបនេះខ្ញុំតែឥឡូវក៏ខ្ញុំសូមអរគុណដែលតែងតែគ្រប់គ្រងរូបនេះខ្ញុំកន្លងមកឡាមកហើយសង្ឃឹមមុតមមថានឹងយ៉ាងម៉េចសង្ឃឹមមុតមមថាជាពិសេសអ្នកម៉ាក់លោកប៉ាពណ៌តាមដានទស្សនាប្រាប់គាត់ចង់មានមកដល់ស៊ីយូ TNM របស់យើងនេះអាចប្រាប់គាត់ទេប៉ាម៉ាក់កូនស្លាញ់តើម៉ាក់អាចទេអាចឥឡូវបង្ហាញបានទេចាតោះសុំជួយខ្ញុំសូមអរគុណដល់ប៉ាម៉ាក់របស់ខ្ញុំដែលតែងតែលើកទឹកចិត្តដល់រូបនាងខ្ញុំហើយខ្ញុំស្លាញ់ពួកគាត់អរគុណសម្រាប់សុជាតាឥឡូវក្លេកមកពេជ្រឆៃវិញខ្ញុំលោកសែមរាខ្ញុំមិនដឹងថាពេជ្រឆៃក្លុកខ្ញុំឬក្លុកលោកអខេយុសែមរាទៀតឬក៏យ៉ាងណាទេចូលមកក្លុកភាសាហើយចូលក្លុកភាសាចូលដល់ស៊ីយូក្លុកមកខ្ញុំអត់គួយគួយជិះនេះកង No គួយជិះធ្វើមកអី No សុជាតានៅណាគួយនៅណាសិថាគួយនៅណាមកមកនេះអត់អីគួយណាបាទទៅរត់មកគួយចេះបាទចឹងសម្រាប់ពេជ្រថៃមានអ្វីមានអ្វីជំនួសជូនបងប្អូនលើថាពីមុនហ្នឹងធ្លាប់ម៉េចគាត់តែងើបដាក់នេះលីអូសែធ្វើសែឬក៏ឲ្យចំណៃមាត់ឲ្យចាប់មាត់បោះផ្ទះបោះអីចុះឥឡូវវិញយ៉ាងម៉េចឥឡូវជំនាបជូនពីដំបូងមកដល់មានការគ្រប់គ្រងគំពូកាលខ្ញុំអត់ទាន់ប្រឡងចម្រៀងធ្លាប់តែប្រលឹមឡើងយាយគាត់ដាស់គាត់និយាយថាម៉េចគាត់និយាយថាម៉េចគាត់ដាស់ហ្នឹងយាយគាត់យាយរបស់ទឹកថៃគាត់និយាយថាម៉េចបិថៃឈ្មោះអាចៅហ្នឹងគេយូរម៉េះសម្រាប់វិញផ្ទះឬទឹកស្រែអត់ទៅដងទៅអីឬក៏កណ្ដាប់អត់ដឹងគាត់មានបានលើកឡើងយ៉ាងម៉េចដែរបិថៃគាត់ថាថៃចៅឯងឆាប់ក្រោកឡើងជួយទៅជំរះស្មៅក្រោកផ្ទះឬក៏ជួយដាំដំណាំក្រោកផ្ទះហើយគាត់ប្រើទៅណាទៅណាចុះបន្ទាប់ពីឥឡូវមិនឆាពីកម្មវិធី The Voice Kids Cambodia បានទៅលើពេជ្រថៃឥឡូវគាត់អាចធ្វើអីវិញគាត់ថាគាត់មានច្បល់យ៉ាងម៉េចចំពោះមួយវិញឥឡូវហ្នឹងបាទដល់ពេលតាំងឈាមជាប់មកគាត់ថាថៃចៅឯងឆាប់ប្រកឡើងឆាប់មករឹកបិទចម្រៀងសម្រាប់ជ្រៀងអតិថិជនក្រោយលើខនសឺតណ៎ចាបាទតាពុត
ពេលខ្លះពេលថៃក៏ដូចជាបងប្អូនគាត់ប្រភ្លឹកតែខ្លួនខ្លួនចេះដល់ពេលគ្រាន់តែងើបពីព្រឹកភ្លាមទាំងធឿនមរ័យទាំងវាកងទាំងជាតាណាជាតាអត់អត់អត់មានស្រែមែនអត់អត់មានស្រែអត់មានស្រែអត់ស្រែបងប្អូនប្រុសទាំង3ងើបឡើងច្រឡំណាច្រឡំច្រឡំដាក់ទឹកស្រែច្រឡំលីកដាប់នេះច្រឡំចាប់ក្តាមភ្លេចហាភ្លេចរឿងប្រោកអត់ជំរៀងរត់ប្រោចពេលខ្លះភ្លេចទៅខ្លួនចឹងទេមានមានភ្លេចទេមានហើយដល់ពេលដែលយើងគេងហើយយើងបើកភ្នែកមកវិញណាយើងគិតថាយើងគឺជាមនុស្សដែលបងប្អូនជាប្រវត្តិលោកបាត់ចាប់អារម្មណ៍ច្រើនហើយសម្រាប់អារម្មណ៍យើងចាំមិនដែរអារម្មណ៍ប្រែខ្លាយប្រែខ្លាយខ្លួនឯងមិនគួរថាម៉ាន់ថ្ងៃមុនឬក៏ម៉ាន់ឆ្នាំមុនបាត់បាត់លីកដាប់នោះបោះបោះអីណាជួយជម្រះស្មៅដូចនេះបាត់លីអាចគោតែឥឡូវបែរជាមិនលីអាចគោទេបែរជាកាន់កាន់មីក្រូស្រឡាញ់នាងត្រង់ស្មងមាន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 ការគិតយ៉ាងម៉េចទេសម្រាប់ការដូចជាសបិនមួយសម្រាប់យើងឬយ៉ាងម៉េចអេលីកូនខ្ញុំពេលគេងរួចស្មៃឈាមមកស្មៃច្រៀងស្មៃច្រៀងមកអញ្ចឹងនៅពេលដែលលោកក៏គិតតែខ្លួនឯងនៅក្នុងកម្មវិធីដូចគេដែរអញ្ចឹងហ៎បាទអញ្ចឹងលោកសៃមូរ៉ាដែរដល់ដល់វិញណាដល់វិញណាដល់វិញដែរបងអូនត្រូវបញ្ចេញនៅបាត់សំនៀងដល់ប្រិយជំនិតហើយសូមគុំតែមួយទេបងប្អូននៅកំពុងតាមដានទស្សនាធានអំគុំទៅបដូចអ្នកទាំង4បដូចណាបកស្រាយចេះចេះអត់ទេនេះគឺជាក្របពេចតែយើងត្រូវតែដកទាំង4នេះសូមសូមដកដកខាត់ទាំងអស់គ្នាដកដកប៉ុន្តែម្ចាស់ពៀននេះសូមសរសើរមែនតែនប៉ុន្តែទោះយ៉ាងណាមុននឹងជួបសូមអរគុណដល់ក្រុមហ៊ុនដែលឧបត្ថម្ភកម្មវិធីផ្ដាច់មុខនេះគឺមានអីខ្លះលោករតនាអត់មានបាទបុរីចាក់ជំមុខស៊ីធីបាទមានផ្ទះលំវែងក៏ដូចជាបាទមានវីឡាគ្រប់ប្រភេទតនសម័យត្រឹមតែ2000 2000ត្រឹមតែ2000យ៉ាងម៉េចបាទប្រជាវិទ្យបញ្ចុះតម្លៃពិសេសនៅឱកាសបុណ្យដំទូខាងមុខហើយ2គីឡូម៉ែត្រទេពីបាទស្ពានជ្រោយច ਵਾ ទៅកាន់បាទស្វាយជុំថ្មីបាទហើយគម្រោងថ្មីបាន 80% ហើយបើអាចខលលេខទូរស័ព្ទ011លេខ4ការ៉េ8និងលេខ5087លេខ4ការ៉េ9និងលេខ5នេះគ្នាអរគុណដល់ Campfold សមត្ថភាពកាន់តែអស្ចារ្យប្រកាសជាបើកម្លាំង Meizu ជាប្រភេទទូរស័ព្ទ smartphone ចូលក្រោយទំនើបបំផុតហើយក៏សូមអរគុណលោកអង្ញាបណ្ឌិតជីរតនាដែលជាប្រធានមូលធិអង្ញាបណ្ឌិតជីរតនានិងលោកជំទាវសូមអរគុណលោកសូមអរគុណអៃដាមឌីឆេងអគ្គនាយក Balti Group និងសកលជាទីការសកលជាឡៃអាស៊ីអឺរ៉ុបអសកលជាឡៃបែលធីអន្តរជាតិបាទហើយក៏សូមអរគុណអៃដាមបណ្ឌិតឌួងលៀងបាទប្រធានក្រុមប្រឹក្សាពិបាលនិងសកលជាឡៃអាស៊ីអឺរ៉ុបនិងលោកជំទាវសូមអរគុណលីសវណ្ណបាទលោកលីសវណ្ណអគ្គនាយករងបែលធីក្រុមទទួលបន្ទុកផ្នែកសំណង់និងបែលធីសូមអរគុណបណ្ឌិតលីសុភាពប្រធានសមាគមយុវជនសេដ្ឋកិច្ចកម្ពុជានិងជាប្រធានសមាគមសហព័ន្ធវិនិយោគិននិងជាប្រធានគណៈកម្មការបាក់យុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញហើយក៏សូមអរគុណពីងម៉ាន់បាទអគ្គនាយកក្រុមហ៊ុន IMS បាទឥឡូវបន្ទាប់ពីអរគុណដែលបងប្អូនតែងតែគាំទ្រឬកម្មវិធីពិសេសនេះបាទតើលោករតនាមានអ្វីជំរាបជូនបងប្អូនបាទគិតមើលសិនបាទហើយពូមើលបងសិនអញ្ចឹងបាយខណារីទី1បាទសាយតែខណារីទី1តម្រូវទៅប្អូនសុជាតាឲ្យប្អូនដាក់មកឃ្លៀណាមួយចាំហ៎ប្អូនចាំហ៎ចាំនៅពេលដែលប្អូនធ្វើតេស្តដំបូងណាណាប្អូនធ្វើតេស្តដំបូងប្អូនពុតជារោគណាតើបត់ចម្រៀងមួយណាដែលធ្វើឲ្យបាទខូចរបស់ប្អូនហ្នឹងមានចាំទេបងស្រីសកុនបាទនាងកញ្ញាបាទជុចទុំភោងជួយយកប្អូនណាចឹងតើណាបត់មួយណាចឹងប្អូនអាចកាន់មីក្រូឲ្យរំលឹកការដែលប្អូនបង្ហាញសមត្ថភាពโอเคតាក់តាមកឃ្លៀទេអត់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 ទាំងអស់ទេបាទហោះរាប់រតនា1 2 3 If I should stay I would only be your word
បាទមិនធម្មតាមកសុំចុងក្រោយបន្តិចចិត្តតារំភើបណាស់ខ្ញុំរំភើបមែនតើវើសុំចុងក្រោយចុងក្រោយអញ្ចឹងក្រោយណាចុងក្រោយណឹងខ្ញុំស្អែកបាយបន្ទប់អត់បញ្ហាអត់បញ្ហាបាយបន្ទប់បើសិនជាបាយបន្ទប់ពូនឹងដោអរេធានអមមាន cushion មានអីច្រើនណាស់អត់បាយបាយទេតោះរកសុំពូដឹងការបង្ហាញវត្តភាពនេះប្អូនខ្លាចបាយបន្ទប់ចុះដូចជាមិនអស់ចឹងបើសិនជាមិនអស់ប្អូនឬក៏អូនសិជាតាចង់ថាសិជាតានៅពេលដែលប្រឡងស្រែកឡើងបែកហើយទៅពេលបង្ហាញវត្តភាពបាត់នឹងដដែលជ្រៀងទៅអត់ទេរឿងខ្សោយខ្សោយគុំឲ្យប្រជាពលរដ្ឋកថាចឹងចឹងអោយអស់តែម្ដងអោយល្អជាងតោះពូរាប់មួយ2 3 and oh yeah we'll always love youស្រាយនៅបទចម្រៀងជាភាសាអង់គ្លេសម្ចាស់ដើមឈ្មោះអីអសិជាតាប្អូនមិនចាំទេដូចខ្ញុំទៅគេអាឡេទូយ៉ាងណាក៏ដោយមកបទនេះស្រែកមកបទនេះសូមឧបត្ថម្ភពី Campphone បាទ Campphone មួយមិនស្រែកនេះណាបានឧបត្ថម្ភពីក្រុមហ៊ុន Campphone ជាមួយនឹង SIM cardបាទជាមួយនឹង SIM card ម្នាក់មួយពិសេសលេខពិសេសទៀតណាប្អូនអាចប្រើបានល្អពីក្រុមហ៊ុន Campphone អរគុណ Campphone ដាក់លេខយើងដាក់នេះសិនក៏បានដែរចាំថាបានជាខ្ញុំឆ្ងល់ហើយនៅថ្ងៃនេះខ្ញុំពុតជាជឿជាក់ទៅបងសីសគុណកញ្ញាជ្រើសយកមិនខមមែនការស្រែករបស់បងស្រែកឲ្យខ្ញុំឡើងព្រឺបាទស្រែកអង្កោលហ្នឹងបាទដាក់ទៅប៉ុណ្ណាបាទបងយល់មិនព្រឺដែរមិនព្រឺដែរបាទឥឡូវយើងត្រឡប់មកពីបងសុជាតាបានអ្នកណាស្វាក់ចិត្តស្រែកជាបាទបាទជាបាត់អង់គ្លេសតម្រូវទៅបាទលោកឆៃវិរៈយុទ្ធម្ដងមិនមែនលោកឆៃវិរៈយុទ្ធធំទេគឺកាបីទៅឆៃវិរៈយុទ្ធបាទឃើញស្រែកជូនបងប្អូនដែលកំពុងតែតាមដានក៏ដូចជាស្រែកឲ្យបាទអ៊ំពូមីងបាទថ្លែងអំណរគុណនឹងការគាំទ្ររបស់គាត់បាទស្រឡាញ់នាងត្រង់ស្មងណាអញ្ចឹងបាទអញ្ចឹងលោកសែនបុរាអាចរាប់ជាមួយនឹងបាទខ្ញុំបានហើយបងអូនកុំភ្លេចថានេះគឺជាបាទវេទិកាដែលបងអូនត្រូវតែបង្ហាញសមត្ថភាពឲ្យល្អបាទឲ្យល្អជាងពេលដែលបងអូនប្រឡងពីព្រោះអូនបានខ្លាចទៅជាអ្នកចម្រៀងហើយអញ្ចឹងសង្ឃឹមថាបងអូននឹងធ្វើបានល្អហើយទោះបីជាបងអូនស្រែកឲ្យផ្ទុះកាមេរ៉ាជា5ឬក៏ឲ្យបើកបន្ទប់នេះខ្ទេចខ្ទីហើយពូប្លាក់មុខប្លាក់មាត់ក៏ពូទទួលដែរអូខេ1 2 3អ្នកណាមួយដឹងថាខ្ញុំឈឺហើយអូនមិនលឺគេមិនចង់វល់មកដឹងតែស្មូនបងរួកំដាទ្វីបលោមដេចអូនបោកចិត្តបងទឹកភ្នែកហូរមិនឈ្នាំងចិត្តដែលខំទុកដូចមិនយប់ត្រូវបានគេកំណត់ទុកហើយដូចបេះដូងបងត្រូវក៏អូនមិនអាចមានអ្នកផ្សេងជំនួសឡើយល្អខ្លាំងមែនទែនតែម្ដងនេះគឺជាបទចម្រៀងបាទបង្ហាញពីអារម្មណ៍របស់ខ្លួនឯងចេញពីព្រលឹងតែម្ដងចេញពីបេះដូងចឹងម្ដងនេះបងឲ្យលីកងស្រែកហើយពេជ្រថៃធ្វើកាយវិការជាមួយនឹងអូនសុជាតាអូខេគាត់អាចគាត់ហឺចាណាឲ្យចាំស្រែកស្រែកស្រឡាញ់នាងត្រង់ស្មោះហើយឲ្យទៅពេជ្រថៃចាំពេជ្រថៃធ្វើម៉េចអូខេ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 មួយគាត់ថាចាស្រឡាញ់ពេជ្រថៃគាត់ថាចាស្រឡាញ់នាងត្រង់ស្មោះហ្នឹងលើកាយវិការពេជ្រថៃហ្នឹងឥឡូវទៅពេជ្រថៃធ្វើការដល់មួយអ្នកចម្រៀងអ្នកចម្រៀងកម៉ាអ្នកចម្រៀងកម៉ាថាពេជ្រថៃបានត្រៀមហើយឬនៅក្នុងការចូលកាយវិការឧទាហរណ៍ពេជ្រថៃស្រឡាញ់នឹងសាច់រឿងណាស្រឡាញ់ប្អូនសុជាតាប៉ុន្តែគាត់ស្រឡាញ់វិញចង់បង្ហាញពីការជិះចាប់ប៉ុន្តែការជិះចាប់ហាមសោចហាមសោចណាទៅមកពួកគេជិះការសម្ដែងបើធ្វើបានល្អណា
អត់ទេធ្វើបានល្អបានឧបត្ថម្ភពីក្រុមហ៊ុន Campfone មួយគ្រឿងទៀតបាទធ្វើបានល្អអូខេរត់សុំសុំផ្លង់ពេញកក្រៃបាទអូខេអង្គុយគឺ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 អើលើគឺគាត់សម្ដែងតោះគេសម្ដែងចាហោ1 2 3 3ស្រឡាញ់នាងត្រង់ស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងបងជួចតស្គាល់គ្រប់រួចជាស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់បើរួចឈឺចាប់ខ្លាំងបាទនេះអរគុណល្អចាប់ចាំមិនបាទចាំមិនបាទអឺសម្រាប់អឺអូអីកឡាំងអ្នកអ្នកសំដៃសម្រាប់អូនឯងសំដៃចូលទូមិញតាំងអាពេលអត់ទាន់ធ្វើគេអ៊ីនគេប្រាប់ពលគាត់អេគេនឹងស្គីតាំងមកចាំបានមកគ្រឿងនេះអេអេចាំចាំបានតែគ្រឿងមិញមិញសំដៃបានល្អឧបត្ថម្ភពីក្រុមហ៊ុន Campfone មួយគ្រឿងជាមួយនឹង SIM cardបាទជួយដល់ពេជ្រថៃពេជ្រថៃអរគុណដល់ជាមួយនឹងបាទខ្ញុំអរគុណដល់ក្រុមហ៊ុន Campfone ក្រុមហ៊ុន Campfone ដែលបានផ្ដល់ទូរស័ព្ទមួយដល់មានតម្លៃសម្រាប់ខ្ញុំអរគុណហើយក៏ជូនដល់បងអូនមួយគ្រឿងទៀតពីក្រុមហ៊ុន Campfone ដែរណាបានដូចដូចគ្នាទាំងអស់គ្នាបាទអូខេឥឡូវយើងចូលដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាធានអមចូល break ទីម៉ានហើយលោកគ្រូថា2ឌួងជាតាជាមួយនឹង Lincoln បានបាទកន្លងផុតទៅហើយនៅឡើយតាធឿនបុរីអ្នកខាងកំពង់ធំជាមួយនឹងកវីតូចខាងបាត់ដំបងដងសើសង្កែតាអ្នកណាគឺពេជ្រថៃបាទអញ្ចឹងមុននឹងជួបដល់ការបកស្រាយបាទលោកកែវសរាត់ពេជ្រថៃនឹងលើកឡើងនៅបាទបទចម្រៀងពីលោកតាសន្តិសុខឬក៏យ៉ាងម៉េចបាទបាទបន្តិចទៀតកវីខាងសិនស៊ីសមុតនៅកៅអីខាងបាទកៅសរ៉ាត់មានដែរប៉ះនេះហើយប៉ះនេះហើយរួចឆាក T&M ប៉ុន្តែសូមជួបចៅថតកៅកម្មវិធីសិនបេសកកម្មដែលបានទទួលជោគជ័យទៅថ្ងៃនេះគឺបានមកពីរថយន្តសម្រាប់ចិត្តរបស់ខ្ញុំហ្នឹង Ford Thai A25 នេះដឹងទេ Ford Thai A25 នេះហើយដែលប្រាប់ពីស្វាហាប់ទំនុកចិត្តធម្មពលផាសុកភាពសុវត្ថិភាពប្រកបដោយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុត Ford Thai A25 Ford Thai A25 រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បានសូមជម្រាបអរអសាទរផងកូនលបងប្រឡងជាប់ហើយទទួលបានសរសើរពីសាលាទៀតនេះអូដោយសារតែ campaign ពីសាលានេះឯងគាត់របស់ខ្ញុំអាចស្រាវជ្រាវមេរៀននិងពិភាក្សាជាមួយប្រធានរបស់ពួកគេមកកូនចោលបាក់ខែខែពីសម័យនេះដែរអាយុកកាយដោយបងបងពួកកាយទៅម្ហូបមែនមើលទៅឆ្ងាញ់នេះតែតែខ្ញុំមើលតាម campaign ពីសម័យនេះគឺវាអាចខ្ញុំបានច្បាស់ណាស់តែប៉ុណ្ណេះយើងត្រូវទិញ campaign ពីសម័យពីគ្រឿងហើយពូម៉ាអែក៏ត្រូវការមួយដែរប្រើ campaign ពីសម័យពិតជាងាយស្រួលរកស៊ីណាស់ណោស្អែកខ្ញុំត្រូវទិញមួយដែរល្អណាស់ Campaign P7 ជួយឲ្យគ្រួសារអ្នកជោគជ័យនិងមានសុភមង្គល Campfone សមត្ថភាពកាន់តែអស្ចារ្យប្រូវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបាត់ភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាស់ញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពំកំឡុងសេចក្តីជូនដំណឹងពីសកលវិទ្យាល័យអាស៊ីអឺរ៉ុបឆ្នាំសិក្សាថ្មីនេះអាស៊ីអឺរ៉ុបមានផ្តល់ជូនអាហារូបករណ៍ទៅតាមនីតិចាប់ពី 20% ឡើងទៅសម្រាប់សិក្សាថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងអាហារូបករណ៍ផុតកំណត់ត្រឹមថ្ងៃទី25ខែតុលាឆ្នាំ2017ចូលរៀនឆ្នាំទី25ខែតុលាដោយលេខថ្នាក់បន្តបរិញ្ញាបត្រឆ្នាំទី2និងឆ្នាំទី3ចូលរៀនថ្ងៃទី9ខែតុលាឆ្នាំ2017សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារអឺស
ស្រវឹងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបោកគ្រប់កលាសិកនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពេញកម្លាំងស្កាត់កម្មដែលបានទៅតាមដានទស្សនា TNM TV កបៃតូចជំនួយពីអ្នកបានតែកន្លងផាត់បាត់ទៅហើយខាងខាងពេញជាមួយនឹងខាងតកែវនៅខាងបាទកបៃតូចបាទលោកកៅសារ៉ាជាមួយនឹងកបៃតូចខាងបាទលោកតាស្ទឹងសង្កែមកដល់ស្ទឹងសង្កែតែម្ដងអញ្ចឹងកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរនោះប៉ុន្តែនៅក្នុងវគ្គនេះតម្រូវឲ្យបាទតួសម្ដែងលីកួងជាមួយនឹងសុចិតាប៉ុន្តែអ្នកដែលខូចចិត្តគឺកបៃតូចញ៉ៅខូចបាទអញ្ចឹងលោកសាំប៉ារ៉ាបាទសូមរាប់ឲ្យបាទនៅអូនមានសមត្ថភាពឥឡូវមុននឹងឲ្យកុមារាធឿនបរិយដាក់មកបត់ហើយក៏សូមថ្លែងអំណរគុណអៃដមលីឆេងបាទអៃដមលីឆេងអគ្គនាយក BLT Group និងសកលវិទ្យាល័យការសកលវិទ្យាល័យ BLT អន្តរជាតិអៃដមឌួងលៀងប្រធានក្រុមប្រឹក្សាពិភាក្សានៃសកលវិទ្យាល័យអាស៊ីអឺរ៉ុបនិងលោកជំទាវលោកអុកញ៉ាស្រីចន្ទធនអគ្គនាយកក្រុមហ៊ុន Jet Group លោកអុកញ៉ាបណ្ឌិតជីរតនាជាប្រធានមូលនិធិអុកញ៉ាបណ្ឌិតជីរតនានិងលោកជំទាវហើយក៏សូមអរគុណលោកពីងម៉ាន់បាទលោកពីងម៉ាន់អគ្គនាយកក្រុមហ៊ុន IMS សូមអរគុណបងស្រីតាន់ត្រីយ៉ាម្ចាស់ភោជនីយដ្ឋានតាន់ហ្វូតស្ថិតនៅខាងត្បូងសាទូតពូងផ្លូវលេខ155ផ្ទះលេខ221ហើយក៏សូមអរគុណក្រុមហ៊ុន Star Fortune បាទ Mr.អានតូនីបាទបងស្រីសាពណ៌ផងដែរដែលជួយកម្មវិធីនេះឲ្យបានដំណើរការបានអញ្ចឹងសូមជូនវេទិកានេះជូនដល់បងអូនធឿនបុរីបាទបាទសូមរាប់ឲ្យអ្នកស្នងសំឡេងរបស់លោកតាកៅសារ៉ាត1 2 3ហើយកុំភ្លេចធ្វើកាយវិការផងបុរសខូចចិត្តនេះទីនោះជួងផងណាអូខេបាទនៅទីនោះដំបង3អនុមសាវរីបងទលេសាមម៉ៃតក្រមលេខព្រៀមព្រៃរៀមរកផកកក្រៀលក្រសាស្វាយរងបងកងក្លាសបានយ៉ាងម៉េចហើយបងពេញហើយនៅលើដែរស្ទើរលោតចេញក្រៅយើងជាបរោះម្នាក់ដែលគេបោះបងចោលខាងបាត់ដំបងហើយសារតែយើងបាត់ក្រណាក្រណាក្រហើយតាក់តូចអឺលហាមសឹងងុំងុំកំពស់ដូចមិនសោះដល់លីខ្វាំងចុះហាក់បីដូចនិយាយថាអត់អត់ពេញចិត្តអត់ស៊ីចម្រើយអត់ស៊ីចម្រើយអត់ស៊ីចម្រើយតោកៅអីស៊ីចម្រើយតោកៅអីស៊ីចម្រើយចាំនៅពេលដែលស្រែកណាបងបងសុំស្រែកណាហើយលីគងចាប់ដើមចាប់ដៃបង្ហាញអារម្មណ៍ថាលែងត្រូវការម្នាក់នោះទៀតចាប់ដៃមួយចាប់ដៃចាប់ដៃហើយចាប់ដៃហើយណែលែងត្រូវការស្ដាយស្ដាយលែងត្រូវការស្ដាយលែងត្រូវការទៀតហើយណាអូខេពូរត់1 2 3 3យំរំដងលើភ្នំកងរៃក្លៀងក្លាំងថ្មីថ្មីសើមស្រាចំកគ្រប់វត្តទុស្កានឹងចោវសាលោកយាយលោកតាសំសលវៃលវបោតបានណាឲ្យពេជ្រថៃឈឺចាក់បានណាពេជ្រថៃទីទីទីដល់ដល់លួយអាលួយនេះបោតឧទាហរណ៍ពេជ្រថៃបើសិនជាមាននារីម្នាក់ស្អាតចឹងតែ
ើងប៉ុន្តែនៅពេលដែលឃើញកំឡោះសង្ហាមកពីខាងតកែវហាក់បីជាមានកំពស់មានចិញ្ចៀនពេជ្រប៉ុន្តែឲ្យរីម្នាក់បាក់ចិត្តហើយបោះបង់ពេជ្រថៃចោលឧទាហរណ៍បើរឿងកាត់អានមិនមានអារម្មណ៍រឹកឈឺចាប់យ៉ាងមិនដែរបាទឈឺចាប់ប៉ុណ្ណាដែរងឿងថាចុកទ្រូងខឹងខ្លួនឯងខ្លួនឯងក្រហាក្រវិជ្ជាមុំឡាចាំបងអូនដែលកំពុងតាមដានទស្សនាធានអាមមិញនេះខាងកវីខាងកវីគូចិត្តហើយខាងកវីបាទលោកតាកែសរ៉ាត់ខាងកំពុងធំបានបញ្ចប់ទៅហើយនៅឡើយនៅឡើយមិញនេះបិទដំបងអូនចាំអូនពេជ្រថៃឈឺចាប់ទេគេបានឌឺឌឺឌឺយើងមួយថ្ងៃហើយអញ្ចឹងអូនរើសនៅបត់ណាដើម្បីជ្រៀងឲ្យខាងនារីស្ដាប់ថាទូបងក្រប៉ុន្តែបងមានចិត្តគេមានជើងបងມັນប្រកាសថាគេអាចថែអូនល្អជាងបងទេស្រីលើកនេះមានច្រើនជាងទៅពេលយើងឃើញមួយទៀតយើងមានអារម្មណ៍យើងមានអារម្មណ៍ថាចាប់ចិត្តនៅនារីល្អណាស់មុននឹងទៅដល់អូនពេជ្រថៃបកស្រាយសមមិនអ្នកធ្វើឲ្យពេជ្រថៃជាចាប់ញឹមពីមានស្គមនឹងអូនធ្វើបរិយសមសោះណាប្រាប់ថាអូនណាបងមានតែដងបងក្រមែនអត់មានលុយកោដៃឆ្នាំហ្នឹងទេប៉ុន្តែបើសិនអូនឯងបានបងអូនឯងនឹងបាត់សុភមង្គលជាអមតៈអ្នកណែអ្នកណែនៅសាវរីកាជួបគ្នាដូចល្អណាស់បាទល្អណាស់ប៉ុន្តែមុននៅទៅដល់ពេជ្រថៃសុំជួបចាស់អង្គតាមកម្មវិធីប្រសិនមិនផ្លែទេបាទតាទេទ្រីបេសកកម្មដែលបានទទួលជោគជ័យទៅថ្ងៃនេះគឺបានមកពីរថយន្តសម្រាប់ចិត្តរបស់ខ្ញុំមក Ford Thai A25 អ្នកដឹងទេ Ford Thai A25 នេះហើយដែលប្រាប់ពីស្វាហាប់ទំនុកចិត្តធម្មពលផាសុកភាពសុវត្ថិភាពប្រកបដោយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុត Ford Thai A25Ford Thai A25 រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បានសូមជម្រាបអរអសាទរផងកូនល្បងប្រឡងជាប់ហើយទទួលបានសរសើរពីសាលាទៀតនេះអូដោយសារតែ campaign ពីសាលានេះឯងកូនរបស់ខ្ញុំអាចស្រាវជ្រាវមេរៀននិងពិភាក្សាជាមួយប្រាក់របស់ពួកគេបាក់កូនចង់បានខែពីសាលានេះដែរអាយយកកាយដោយបងបងពួកកាយទៅម្ហូបមែនមើលទៅឆ្ងាញ់នេះបើសោះតែខ្ញុំមើលតាម campaign ពីសាលានេះគឺវាអាចខ្ញុំបានច្បាស់ណាស់តែប៉ុណ្ណេះយើងត្រូវទិញ campaign ពី Seven ពីគ្រឿងហើយពោះម៉ែអើក៏ត្រូវការមួយដែរប្រើ campaign ពី Seven ពិតជាងាយស្រួលរកស៊ីណាស់ណោស្អែកខ្ញុំត្រូវទិញមួយដែរល្អណាស់ campaign ពី Seven ជួយឲ្យគ្រួសារអ្នកជោគជ័យនិងមានសុភមង្គល cam phone សមត្ថភាពកាន់តែអស់ចាប្រូវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាស់ញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពជាកម្លាំងសេចក្តីជូនដំណឹងពីសកលវិទ្យាល័យអាស៊ីអឺរ៉ុបឆ្នាំសិក្សាថ្មីនេះអាស៊ីអឺរ៉ុបមានផ្តល់ជូនអាហារូបករណ៍ទៅតាមនីតិចាប់ពី 20% ឡើងទៅសម្រាប់សិក្សាថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងអាហារូបករណ៍ផុតកំណត់ត្រឹមថ្ងៃទី25ខែតុលាឆ្នាំ2017ចូលរៀនឆ្នាំទី1ថ្ងៃទី25ខែតុលាដោយឡែកថ្នាក់បន្តបរិញ្ញាបត្រឆ្នាំទី2និងឆ្នាំទី3ចូលរៀនថ្ងៃទី9ខែតុលាឆ្នាំ2017សកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភពជាតិជនដែលកំពុងតាមដានទស្សនាធានអមពេជ្រថៃហាក់បីដូចជាត្រូវឈឺចាប់ចំនួន2បាត់ពីខាងកវីតកែវនិងកវីកំពុងធំនេះគឺជាអ្វីដែលពេជ្រថៃចង់ប្រាប់ថា
បេះដូងបងទោះបីជាក្រជាងគេក៏ដោយប៉ុន្តែអូនកុំភ្លេចថាដងស្ទឹកសង្កែយើងត្រូវបានជួបគ្នាអនុសាវរីយ៍មិននេះអូអូនខឿនបរិយជ្រាបឌឺឌឺឌឺសុំសុំសុំដោសុំដោសុំដោនេះដោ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 អឺអូននេះគាត់មកខាងពូតិចមកបាទ2អឺពីណានេះមិញគេឌឺបងអូនឌឺបងអូនអញ្ចឹងគេឌឺងឆៃមកឌឺនៅចិត្តម៉េះនេះខាងចិត្តទៀតមកអេខាងអូននឹងឆៃមកខាងនេះឆៃណាងណាតោះគេទៅហើយអត់អីទៅហើយគុំអៀនទោះបីយើងញ៉ាំក្តាមមួយគ្នាយើងនៅទីដងស្ទឹងសង្កែចាប់ដៃគ្នាចេះអូនសន្យាថាបើសិនជាហេបិថៃខ្មួយអូនសន្យាថាបើសិនជាបងរកលុយមិនទាន់គេទេអូនដកហើយទោះបីជាយើងធ្លាប់ស្គាល់គ្នាដងស្ទឹងសង្កែក៏ដោយអញ្ចឹងជើងបង្ហាញកាច់ចាប់ទៅសុំសុំពូលពូលតិចមកពូលពូលនេះពូលបែបហ្នឹងអូខេ1 2 3ទៅពេលដែលអូនទៅមានគេក៏ដោយតែបងក៏នៅនឹកឃើញអនុសាវរីយ៍ដែលយើងបានជួបគ្នានៅស្ទឹងសង្កែបងដើរមកស្ទឹងលើជ្រឹងពូនយំឆ្លងដល់ជំរំចង្ការក្រោយស្រីមលីរួតប្រងរីទទួលកវីខ្លាចតែរូបស្រីមិនឃើញទៀងត្រាអូនដើរបែកក្រូនបងលួចមើលមុំចង្ការស្រីធំជាច្រើនហេតតាសើមើលចេញផ្លែសង្កែចេញផ្កាដូចណាត់ចិន្តាឲ្យជួបកវីតើវន់តាមងត្រង់ដឹងខ្ញុំកាពីរូបមងប្រពំពេញវ័យអូនចង់ងួតទឹកលើស្ពានបោថ្មីបងផ្លាស់ស្មារតីប្រស្រីអូនណាបានសម្បាមួយបត់នេះពិតជាមានន័យពិតជាបេះដូងពូលពូលតិចប្រាក់ពូលពូលប្រាក់បានពូលពូលតិចពូលតិចគេបាយចិត្តហើយគេបាយចិត្តហើយគេបាក់ចិត្តហើយចាំទេតើតើសុជិតាអូនចាំទេអូនឯងបានញ៉ាំក្តាមជាមួយគ្នាហើយយើងកាន់ដៃគ្នាដងសឹកសកាអូនឯងថាអត់បែកមួយបងទេញ៉ាំក្តាមញ៉ាំពងទាស្អុយប៉ុន្តែនៅពេលដែលកវីខាងម៉ាត់ម៉ាត់ខាងកំពង់ធំលោកកាសរ៉ាត់មកគេប្រហែលជាអត់មើលដូចជាលីគង់មកមានខ្វាសទេណាកំពង់ធំសុំស្នេហ៍ខ្ញុំតែនៅពេលនេះគេដាច់ចិត្តខ្ញុំហើយចង់ចង់ប្រាប់ទៅខាងចង់ប្រាប់ទៅខាងបាទអូនស្រីយ៉ាងម៉េចថាទោះបីជាអូនមានគេក៏ដោយទោះបីជាអូនមានគេក៏ដោយតែបងក៏នៅតែនឹកឃើញអនុស្សាវរីយ៍ដែលយើងទាំងពីរបានជួបគ្នានៅក្បែរដងស្ទឹងសង្កែអូនល្អខ្លាំងណាស់គេមកជួបគ្នាបាទខាងខាងផងទៅសុំតិចណាចាំតើអីនិយាយតិចទោះបីជាយើងមានអនុស្សាវរីយ៍រាប់ពេលទៅណាក៏ដោយទោះបីជាយើងមានអនុស្សាវរីយ៍រាប់ពេលក៏ដោយប៉ុន្តែលុយបងអត់ដល់គេណែតាមមកសុំទីណាបងអូខេ1 2 3ទោះបីជាអនុស្សាវរីយ៍ទៅបងមានអនុស្សាវរីយ៍មានតែនិយាយទេសាក់ទីទោះបីគេមានលុយច្រើនក៏ដោយតែនឹងបងនឹងខំលួចលុយគេដើម្បីយកអូខេឥឡូវត្រឡប់ទៅចូលកម្មវិធីវិញលោករតនាឥឡូវបញ្ចប់ពីលោកពេជ្រថៃហើយហើយលោកពេជ្រថៃណាឥឡូវលោកពេជ្រថៃឥឡូវបានល្បីឥឡូវចូលដល់វគ្គទីប្រមាណហើយយើងបាទដល់ម៉ោងល្មមអញ្ចឹងដល់ម៉ោងល្មមប៉ុន្តែយើងចង់ឲ្យក្មួយក្មួយទាំងអស់ហ្នឹងយ៉ាងម៉េចចុងក្រោយជាចុងក្រោយនោះបាទជាចុងក្រោយសម្រាប់ក្មួយទាំងអស់តែម្ដងតើបងអូននឹងបង្ហាញនៅការខិតខំប្រឹងប្រែងយ៉ាងណាហ្នឹងហើយដោយសារតែការបោះឆ្នោតរបស់ពុកម៉ែតាំងពីវគ្គតាំងពីវគ្គត្រូវបោះឆ្នោតបាទបាទវ៉ូតសម្រាប់អូនគាត់អស់លុយជាច្រើនពីព្រោះគាត់ចង់ឃើញពលរដ្ឋយើងដោះឲ្យភ្លឺអញ្ចឹង
ទន្ទឹមនឹងការខិតខំប្រឹងប្រែងរបស់បងប្អូនប្រជាពលរដ្ឋបោះឆ្នោតឲ្យបងពេជ្រថៃបោះឆ្នោតឲ្យមកកាន់នេះហើយក៏គ្រប់គ្រងសម្រាប់អូនធឿនមរៃតើមាននឹងការខិតខំប្រឹងប្រែងហើយបញ្ញាចិត្តយ៉ាងណាឲ្យសមត្ថភាពយើងកាន់តែខ្លាំងហើយបំរើនៅអ្វីដែលគាត់តែងតែបកស្នាឲ្យបងប្អូនបានគួរបាទសម្រាប់បងប្អូនបាទឥឡូវម្នាក់ម្ដងម្នាក់ម្ដងណាទន្ទឹមមុននឹងចូលដល់ប្អូនក្មួយក្មួយទាំងអស់នឹងនិយាយសូមថ្លែងអំណរគុណដល់លោកលីវុធីនិងភរជាហើយក៏សូមអរគុណលោកឈឹមផាណាប្រធានសសយកចូលជួយស្រុកពីមចូលខេត្តព្រៃវែងក៏សូមអរគុណដល់ក្រុមហ៊ុន Star Fortune បាទ Mr. Anthony ហើយនិងបងស្រីសពណ៌ណាហើយក៏សូមអរគុណដល់បងស្រីតាន់ត្រីយ៉ាម្ចាស់ភោជនីយដ្ឋានតាន់ហ្វូស្ថិតនៅតាមផ្លូវសាទូតពូងខាងត្បូងសាទូតពូងផ្លូវ155ល្ងាចនេះជួបនៅហាងហ្នឹងដើម្បីក្មួយក្មួយបានទទួលរសជាតិហើយក៏សូមអរគុណបងស្រីដែលទទួលការងារនេះហើយក៏សូមអរគុណដល់លោកអុកញ៉ាបណ្ឌិតជារតនាជាប្រធានមូលធិអុកញ៉ាបណ្ឌិតជារតនានិងលោកជំទាវផងដែរបាទសូមអរគុណបាទបាទអរគុណផងដែរដល់បរិច្ចតមុខសិទ្ធិបាទមានផ្ទះលំពេងមានវីឡាគ្រប់ប្រភេទទំនើបតែម្ដងបញ្ចុះតម្លៃពិសេស2000ដុល្លារក្នុងការបន់រំទូកហើយចម្ងាយអត់ឆ្ងាយទេពីស្វីតឈើចង្វាទៅកាន់បាទស្វាយចំថ្មីតែ2គីឡូបាទបាទគម្រោងទី1សង់បាន 80% ហើយលេខទូរស័ព្ទបាទ011លេខ4ការ៉េ8និងលេខ5មកខ្សែទីនោះ087លេខ4នេះគ្នាការ៉េ14និងលេខ5បាទអរគុណសម្រាប់ Campbell សមាភាពកម្មតអាចារ្យបាកាសលឹកពិជាពៅកម្លាំង Meizu ជាប្រភេទទូរស័ព្ទ smartphone បច្ចេកវិទ្យាទំនើបចុងក្រោយហើយក៏សូមអរគុណលោកអញ្ញានុរិទ្ធីអគ្គនាយកក្រុមហ៊ុន KFA ផងដែរបាទអរគុណអញ្ចឹងសូមបាទការខិតខំនិងការតាំងចិត្តដើម្បីបាទឆ្លើយតបទៅនឹងអ្វីដែលបងប្អូនប្រិយមិត្តក៏អត់ស្គាល់កំពុងតែរងចាំកូនវ៉ូតឲ្យតាំងពីដំបូងហើយឥឡូវកូនក៏កំពុងតែគ្រប់គ្រងសម្រាប់បងប្អូននេះគាត់មកគេម្នាក់មួយម្នាក់មួយបាទសូមជួយជាដំបូងខ្ញុំសូមអរគុណដល់ទស្សនិកជនទាំងអស់ដែលតែងតែទុំដែលតែងតែគ្រប់គ្រងខ្ញុំបាទហើយនឹងខំចំណាយថវិកាដើម្បីវ៉ូតឲ្យខ្ញុំបាទមកដល់វគ្គផ្ដាច់ព្រាត់នេះហើយខ្ញុំក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាទស្សនិកជនទាំងអស់ដែលតែងតែគាំទ្រខ្ញុំរហូតមកតែខ្ញុំនឹងខំប្រឹងព្យាយាមដើម្បីបំរើបងប្អូនឲ្យបានល្អបាទអរគុណផងដែរដល់ Ken Phone សូមមកបាទបងប្អូនខ្ញុំសូមអរគុណដល់ខាងក្រុមហ៊ុន Ken Phone ដែលបានបឋមឧបត្ថម្ភមកខ្ញុំបាទទាំងស៊ីមទាំងទូរស័ព្ទទាំងទូរស័ព្ទសូមអរគុណក្រុមហ៊ុនខ្ញុំសូមឲ្យក្រុមហ៊ុនមានអតិថិជនច្រើនបាទអរគុណសូមប្រគល់ទន្ទីជូនបងអូនបូរីអរគុណដល់ទស្សនិកជនយើងផងអរគុណដល់ទស្សនិកជនដែលបានជួយគាំទ្ររកខ្ញុំហើយចុច like share អស់ថវិកាយ៉ាងច្រើនខ្ញុំក៏សូមថ្លែងអំណរគុណដល់បងប្អូននៅកម្ពុជាទាំងក្រៅប្រទេសផងដែរបាទហើយក៏សូមអរជូនពរបងប្អូនមានអាយុវែងសុខភាពល្អរកភារកិច្ចទាំងអស់ឲ្យបងប្អូនទទួលបានជោគជ័យមានការខិតខំយ៉ាងណាដែរដើម្បីឆ្លើយតបទៅនឹងការគ្រប់គ្រងរបស់ប្រិយមិត្តខ្ញុំនឹងខិតខំប្រឹងរៀនសូត្រនិងជ្រៀងកុំឲ្យបងប្អូនអស់បាក់ទឹកចិត្តអរគុណសម្រាប់បងអូនធឿនមរៃសូមអរគុណដល់ប្រជាបឋមកម្មវិធី Campphone ផងបាទជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់ក្រុមហ៊ុន Campphone ឲ្យក្រុមហ៊ុនមានអាកាអតិថិជនតាំងតែច្រើនហើយមានភ្ញៀវចូលទិញជាច្រើនឲ្យសូមឲ្យក្រុមហ៊ុន Campphone មានអាយុវែងកាន់តែដាច់ល្អខ្លាំងមែនតើបាទទូយ៉ាងណារោគរតនាបំបញ្ញមិញទទួលទូរស័ព្ទពីលោកអាចារ្យបានឧបត្ថម្ភដល់ក្មួយក្មួយមួយអ្នកមួយលានរៀលមួយអ្នកមួយលានរៀលផងដែរបាទបានមួយលានរៀលទៀតបាទលានអាមានទៀតណាបាទលោកអង្គាស្រីចន្ទនបាទលោកអង្គាស្រីសុតសូមអរគុណលោកអង្គាបានជួយគ្រប់គ្រងហើយក៏សូមអរគុណលោកអង្គាលីសេងខៀងផងដែរម្ចាស់អគ្គនាយកក្រុមហ៊ុនចតុមុខស៊ីធីបាទក៏ចូលរួមចំណែកក្នុងកម្មវិធីនេះដែរអញ្ចឹងចូលដល់ផូនសជាតាហើយជាដំបូងខ្ញុំសូមអរគុណដល់ទស្សនិកជនដែលតែងតែវ៉ូតផ្ញើសារ
គ្រប់គ្រងរូបនាងខ្ញុំនិងចំណាយថវិកាដែលមានតម្លៃហើយនិងគ្រប់គ្រងរូបនាងខ្ញុំមកដល់ពេលនេះហើយក៏សូមអរគុណដល់ទស្សនិកជនហើយសូមជូនពរទស្សនិកជនឲ្យមានសុខភាពល្អនិងអាយុវែងហើយអរគុណលោកអង្គញាស្រីចន្ទថនផងបងហើយអរគុណដល់លោកអង្គញាស្រីចន្ទថនដែលបានឧបត្ថម្ភទឹកប្រាក់ប្រាក់មួយលានរៀលមួយអ្នកមួយលានរៀលបាទថែមទាំងមហាចា៎នេះមួយទៀតខេមផូនកុំភ្លេចខេមផូនចា៎ហើយខ្ញុំក៏សូមអរគុណដល់ក្រុមហ៊ុនខេមផូនខេមផូនដែលបានឧបត្ថម្ភទូរស័ព្ទ smartphone ទាំងស៊ីមទាំងស៊ីមឲ្យរូបនេះខ្ញុំហើយក៏សូមឲ្យក្រុមហ៊ុនខេមផូនមានអតិថិជនជឿច្រើនបាទអតិថិជនដែលកំពុងតាមដានទស្សនា TNM កវីមកពីភ្នំពេញកវីមកពីតាកែវជាមួយនឹងកំពុងធំបានថ្លែងអរគុណនិងតាំងចិត្តថាអ្វីដែលជាសារអ្វីដែលជាការខិតខំរបស់ប្រិយមិត្តគ្រប់គ្រងតាមពីប្អូនបានជឿដំបូងរហូតដល់មានវត្តមាននៅលើឆាក TNM ក៏ដូចជាកន្លែងផ្សេងឲ្យតែឃើញប្អូនទាំងអស់គឺតែតែនិយាយមកថា idol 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 ចឹងទុកទូនាទីចូលក្រោយគេទៅឲ្យមកឆាពីនៅមើលគេខេមរៀពេកថៃសូមជឿបាទជាចុងក្រោយបាទជាបងខ្ញុំសូមអរគុណដល់បងប្អូនបងប្អូនទស្សនិកជនទាំងក្នុងទេសនិងក្រៅទេសដែលបានគាំទ្រហើយនឹងចំណាយពេលវេលាដ៏មានតម្លៃនឹងថវិកាដើម្បីមើលក្នុងកម្មវិធីប្រឡង Wicked Cambodia នេះហើយនឹងដើម្បីគាំទ្រដល់រូបខ្ញុំបាទផ្ញើសារគាំទ្រនឹងចំណាយថវិកាចូលមើលឲ្យខ្ញុំអរគុណដល់ពុកម៉ែបងប្អូនឲ្យមានអាយុយឺនយូរហើយអរមានសុខភាពអសំណាងល្អគ្រប់ពេលវេលាបាទអរគុណអញ្ញាសិរីចន្ទថនបាទហើយខ្ញុំក៏អរគុណដល់លោកប៉ោកញ៉ាស្រីចន្ទថនដែលបានឧបត្ថម្ភដល់ទឹកប្រាក់មួយលានរៀលដល់ខ្ញុំបាទថែមទាំងក្រុមហ៊ុន Campphone ជូនទូរស័ព្ទ smartphone មួយថែមទាំងក្រុមហ៊ុន smartphone Campphone នេះដែលបានឧបត្ថម្ភដល់ទាំង SIM ទាំងទូរស័ព្ទទាំងទូរស័ព្ទដល់រូបខ្ញុំបាទហើយខ្ញុំសូមឲ្យក្រុមហ៊ុនមានអតិថិជនច្រើនមានគេចូលជឿច្រើនបាទហើយសូមឲ្យមានអាយុយឺនយូរបាទអរគុណសម្រាប់សារដល់ល្អឥតខ្ចោះរបស់ប្អូនទាំង4ឥឡូវនេះបាទលោកភាសាបូរ៉ាបាទពេលវេលា1ម៉ោងក៏មកដល់ហើយក៏មកដល់ហើយប៉ុន្តែមុននឹងជម្រាបលាក៏មិនភ្លេចផងដែរនៅម្ចាស់ឧបត្ថម្ភកម្មវិធីលោកសែបូរ៉ាបាទម្ចាស់អបធម្មកម្មវិធីធំនោះគឺក្រុមហ៊ុន Campphone សមត្ថភាពកាន់តែអស្ចារ្យបាកាលើសពីភេសជ្ជៈពើកម្លាំង Mizu ជាប្រភេទទូរស័ព្ទ smartphone បច្ចេកវិទ្យាទំនើបចុងក្រោយគេហើយក៏សូមអរគុណដល់បរិយាចប្រមុខផងដែរលោកអង្គាលីសេងខៀងសូមអរគុណលោកអង្គាណូនរិទ្ធីអគ្គនាយកក្រុមហ៊ុន KFA សូមអរគុណលោកលីសវណ្ណអគ្គនាយករងបាលធីក្រុមតទួលបន្ទុកផ្នែកសំណង Belty Group សូមអរគុណបណ្ឌិតលីសភាពសូមអរគុណលោកពៀងម៉ាន់អគ្គនាយកក្រុមហ៊ុន IMS សូមអរគុណលោករិទ្ធីឡូអគ្គនាយកក្រុមហ៊ុន Emelo Import Export សូមអរគុណសំឡាញ់ងនសាងអគ្គនាយកក្រុមហ៊ុន RMA Cambodia សំឡាញ់គ្រប់គ្រងនៅក្នុងកម្មវិធីនេះឧបត្ថម្ភកម្មវិធីពិសេសនេះសូមអរគុណសូមជូនពរលោកលោកអេនតូនីក្រុមហ៊ុន Star Fortune ផលិតប្រភពផលិតផលទំនើបប្រកបដោយភាពច្នៃប្រឌិតដើម្បីបង្កើនភាពងាយស្រួលសុវត្ថិភាពនិងជីវភាពរស់នៅមានគុណភាពល្អប្រសើរជាមួយនឹងបច្ចេកវិទ្យាទំនើបបាទអរគុណផងដែរដល់បរិយាចតុមុខ City មានវិឡាទាំងវិញបាទគ្រប់ប្រភេទទាន់សម័យតែម្ដង2000ដុល្លារបន្តតម្លៃពិសេសក្នុងឱកាសបងបងអង្គទូកនៅពេលខាងមុខនេះហើយអ្វីដែលកាន់តែពិសេសនោះបាទគឺចំណាយចិត្តមែនតើលោកអសែមារ៉ាត្រឹមតែ2គីឡូទេពីស្ពានជ្រុងជ្រោយចង្វាទៅកាន់បាទគឺបាទស្វាយជ្រុងថ្មីតែម្ដងបាទទៅកាន់ស្វាយជ្រុងថ្មីហើយសម្រាប់គម្រោងបាទទី1នោះក្រុមហ៊ុនបានសាងសង់បាន 80% ហើយបាទបាទប្រចាំត្រៀមបិទជាមួយខ្ញុំបាទគឺ011លេខ4ការ៉េ8និងលេខ5ចំណាយខ្សែទីនោះ087
លេខ4ការ៉េ9និងលេខ5ដូចគ្នាអរគុណ Campfold សមត្ថភាពកាន់តែអស្ចារ្យឱកាសលើពីពិសេសពើកម្លាំង Meizu ជាប្រភេទទូរស័ព្ទ smartphone បច្ចេកវិទ្យាទំនើបចុងក្រោយគេបាទបាទក៏សូមមកខាន់សេអភ័យទោសរាល់កំហុសឆ្គងដែលមានដោយអចេតនាខ្ញុំបាទអរតនាជាមួយនឹងបាទលោកអគ្គនាយកសាយបូរ៉ាហើយជាមួយនឹងអូនខាងបង្កើតនៅវត្តទស្សនភាពជាច្រើនគឺដើម្បីតែបំរើបាទនៅអារម្មណ៍របស់បងប្អូនដែលកំពុងតាមដានទស្សនាធាតដើមហើយក៏សង្ឃឹមយ៉ាងមុតមាំថាត្រូវតែគ្រប់គ្រងបងប្អូនទាំង4នាក់ពីព្រោះជាបាទធនធានដែលពិបាករកខ្លាំងមែនទែនតាន់ហ្វូតបាទភោជនីយដ្ឋានតាន់ហ្វូតនៅខាងត្បូងទូទៅពងណាអញ្ចឹងជាទាំងអស់គ្នាតែទាំងអស់គ្នាណាជិតបានបានអាហារគ្រប់មុខទៅដល់អូខេបាទក៏សូមខាត់តែអភ័យទោសដល់ពេលវេលាដែលធានអំត្រូវគ្រប់លាពីបងប្អូនដែលកំពុងតាមដានទស្សនាប៉ុន្តែយ៉ាងណាមកចូលបឋមទាំងអស់ធានអំបានគឺបាត់ពេញចិត្តមែនទែនបាទនៅពេលដែលឮថាវត្តមានបងប្អូនទាំង4នាក់នៅដល់ធានអំបាត់អូលោកអង្គាសិទ្ធថនមកលឿនបាទខាំងខំហ្វុលខាំងមកកាខាំងអីបាទគឺគ្រប់ត្រូលសម្រាប់បងប្អូនទាំងអស់តែម្ដងអរគុណសម្រាប់ការចំណាយពេលវេលាបាទ1ម៉ោងបាទទស្សនាបាទកវីតូចតែ4ខណៈពេលនេះធានអំសូមអរគុណសូមគោរពលាបាយបាយ